ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញបងប្អូនអំពីវិធីធ្វើត្រីចំហុយបំពងស្រោចជាមួយនឹងខ្ទឹមសចាតែពេលនេះបងប្អូនមកមើលពីវិធីធ្វើនឹងគ្រឿងផ្សំរបស់នាងខ្ញុំមានដូចជាត្រីចំហុយខ្ញុំមានចំនួន5ក្បាលចាជាបន្តមកទៀតគ្រឿងទេសខ្ញុំមានដូចជាទឹកត្រីចំនួន1ស្លាបព្រាបាយស្ករសមួយស្លាបព្រាបាយប៊ីចេងមួយចុងស្លាបព្រាបាយម្ទេសឆ្អើរចិញ្ច្រាំកន្លះស្លាបព្រាបាយនិងខ្ទឹ
ចាចំពោះត្រីចំហុយនេះផងដែរបងប្អូនលាងសម្អាតវាពីរបីទឹកឲ្យទៅឲ្យប្រកបថាវាស្អាតបានល្អចាតែពេលនេះឃើញថាត្រីរបស់ខ្ញុំលាងសម្អាតចំនួន3ទឹកបានស្អាតហើយដែរបន្តមកទៀតខ្ញុំស្រង់វាដាក់កញ្ច្រែងនិងទុកវាឲ្យស្រក់ទឹកបានល្អចាជាបន្តមកទៀតខ្ញុំមកបកសំបកខ្ទឹមសឲ្យបានស្អាត ចាំនៅពេលនេះខ្ទឹមសរបស់ខ្ញុំបានបកសម្បកនិងលាងសម្អាតជាមួយនឹងទឹកបានស្អាតហើយដែរបន្តមកទៀតខ្ញុំយកខ្ទឹមសមកបកចាចំពោះខ្ទឹមសខ្ញុំបកអត់ឲ្យម៉ត់ពេកទេបងប្អូនគ្រាន់តែវារៀងបែកចេញពីគ្នាទៅគឺបានហើយ ចាំនៅពេលនេះខ្ទឹមសរបស់ខ្ញុំបានបែកប៉ុណ្ណេះហើយខ្ញុំដួសវាទុកមួយឡែកសិន ចាជាបន្តមកទៀតខ្ញុំមកបំពងត្រីចាដោយជាដំបូងបើកភ្លើងដាក់ខ្ទះឲ្យក្តៅបន្តពីខ្ទះក្តៅហើយខ្ញុំចាក់ប្រេងចូលចាខ្ញុំរងចាំឲ្យប្រេងក្តៅខ្លាំងបន្តិចបើខ្ញុំដាក់ត្រីទៅបំពងចានៅពេលនេះឃើញថាប្រេងរបស់ខ្ញុំបានក្តៅល្អហើយបន្តមកទៀតខ្ញុំដាក់ត្រីចំហុយដែលយើងបានលាងទឹកអំបាញ់មិញនេះចូលទៅបំពង ចាំបន្តពីមួយស្របក្រោយមកឃើញថាត្រីចំហុយរបស់ខ្ញុំបានក្រហមនិងក្រៀមបណ្ដាបណ្ដាហើយខ្ញុំចាប់ផ្ដើមប្រែវាទៅមួយចំហៀងទៀតចាំនៅពេលនេះឃើញថាត្រីចំហុយរបស់ខ្ញុំបានឆ្អិននិងក្រៀមល្អហើយខ្ញុំចាប់ផ្ដើមស្រង់វាដាក់កញ្ច្រែងនិងទុកវាឲ្យស្រក់ប្រេងបានល្អ ចាជាបន្តមកទៀតខ្ញុំមកបំពងខ្ទឹមសដែលយើងបានបុកអំបាញ់មិញចាក់រយៈប្រេងបន្តិចចូលទៅក្នុងខ្ទះចាជាបន្តមកទៀតដាក់ខ្ទឹមសចូលចាចំពោះខ្ទឹមសខ្ញុំបំពងវាឲ្យឡើងក្រហមនិងមានក្លិនឈ្ងុយល្អ ចាំនៅពេលនេះឃើញថាខ្ទឹមរបស់ខ្ញុំឡើងឈ្ងុយនិងមានពណ៌ប៉ុណ្ណេះហើយបន្តមកទៀតខ្ញុំដាក់ម្ទេសឆ្អើរចិញ្ច្រាំចូលចាខ្ញុំបន្តកូរបន្ថែមទៀតដើម្បីឲ្យម្ទេសឆ្អើររបស់ខ្ញុំឡើងឈ្ងុយនិងមានពណ៌ក្រហមល្អ ចាជាបន្តមកទៀតខ្ញុំបន្ថែមគ្រឿងចូលតែម្ដងចាដោយចាក់ទឹកត្រី ចាក់ស្ករសចាក់ប៊ីចេងនិងបន្ថែមជាមួយនឹងទឹកស្អាតបន្តិចចូលចាក់ខ្ញុំច្របល់គ្រឿងទាំងអស់នេះឲ្យបានរលាយចូលសព្វជាមួយនឹងគ្នាបានល្អ ចាជំពោះគ្រឿងទេសគឺខ្ញុំប្រើតែប៉ុណ្ណេះទេបងប្អូនដោយសារតែត្រីចំហុយរបស់យើងគឺវាមានរសជាតិប្រៃស្រាប់ហើយអញ្ចឹងគឺខ្ញុំប្រើតែប៉ុណ្ណេះគឺល្មមហើយសម្រាប់នាងខ្ញុំចាជាចុងក្រោយខ្ញុំដាក់ត្រីចំហុយបំពងអំបាញ់មិញចូល
និងត្រឡប់វាចុះឡើងចុះឡើងដើម្បីឲ្យត្រីចំហុយរបស់ខ្ញុំបានចូលជាតិជាមួយនឹងគ្រឿងបានល្អចាំបន្តពីមួយស្របក់ក្រោយមកឃើញថាត្រីចំហុយរបស់ខ្ញុំបានចូលជាតិជាមួយនឹងគ្រឿងបានល្អហើយចុងក្រោយខ្ញុំដួសដាក់ចានរួចជាការស្រេចបងប្អូនចានៅពេលនេះវិធីធ្វើត្រីចំហុយបំពងស្រោចជាមួយនឹងខ្ទឹមសរបស់នាងខ្ញុំក៏បានរួចរាល់ហើយដែរអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនចាំជួបគ្នានៅវីដេអូក្រោយៗទៀតyou